يا الحمد لله. بسم الله الرحمن الرحيم. الحمد لله سمعت كي سرعي مني كي داك على يوم سوم تا تيت دا سا اتوان ما بجاب ملاي تي يا سوم تا بتجيت جن الله سبحانه وتعالى شرهره نبي موسى كي رسول هاي بنجون اذهب الى فرعون انه طغى جونه تكن فرعون دا سا فرعون كي جينه بمبين فرعون គឺជាស្ដេចគ្រប់គ្រងប្រទេសអេស៊ីបសម័យកាលនោះហើយ فرعون ប្រកាសខ្លួនឯងថាជាស្ដេចជាម្ចាស់ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ហើយឲ្យមានម្ចាស់ណាផ្សេងពីគេទៀតទេហើយប្រកាសតែម្ដងអល់ឡោះតាឡាបានលើកឡើងក្នុងអាយ៉ាត់ផ្សេងទៀតថាដូចជាក្នុងសូរ៉ាអ៊ីលកិសាស់វកាល فرعون យ៉ាអៃយូហលម៉ាឡូម៉ាអាលីមទូលាគុំមីនអ៊ីឡាហ៊ីនហ្គៃរី فرعون បាននិយាយថាអោក្រុមមិនប្រជានរាស្ត្រក្រុមមន្ត្រីរបស់យើងក្រុមរបស់យើងកោមរបស់យើងអើយយើងមិនដឹងថាមានម្ចាស់ណាផ្សេងសម្រាប់ពួកឯងក្រៅពីយើងនោះទេអញ្ចឹងហ្វារ៉ោនគឺតាំងខ្លួនជាស្ដេចជាព្រះអត់មានព្រះណាផ្សេងក្រៅពីខ្លួនឯងទេហើយបដិសេធអល់ឡោះស៊ុបហានាហូវតាអាឡាវ៉ាអមរឡោហូនាប៊ីយហូមូសាអាឡៃសាឡាតវសាឡាមអៃយ៉ាធាប់អ៊ីឡាហ្វារ៉ោនអល់ឡោះតាឡាក៏ប្រានាប៊ីមូសាឲ្យទៅកាន់فرعون وهذه هي الرسالة نهاية كي كا جتان نبي موسى جي رسول وبين سبب ذلك وهو طغيان هذا الرجل الله سبحانه وتعالى بان برابي مول حيات دائل الله سبحانه وتعالى بجون نبي موسى كان منعنا فرعون كي رسالة فرعون طغى بانتها رملو بمبين دو جي رمضان سورة طاها كبان بجئتها اذهب الى فرعون انه طغى جو អ្នកទាំងពីរទៅកាន់ فرعون ចុះភាសាគាត់គឺវានឹង فرعون នឹងគឺរំលោភបំពានណាអញ្ចឹងអាយ៉ាត اذهب الى فرعون បើជាអល់ឡោះតាឡាប្រើនប៊ីមូសាហើយប្រើឲ្យទាំងពីរអ្នកគឺអត់មានខុសគ្នាទេអាយ៉ាតទាំងពីរគឺអត់ប្រឆាំងគ្នាទេដោយសារតែអល់ឡោះស៊ុបហានតាឡាចាត់តាំងនប៊ីមូសាដំបូងឡើយដំបូងឡើយចាត់តាំងនប៊ីមូសាជារ៉ាស៊ូលណាហើយបន្តមកអល់ឡោះស៊ុបហានតាឡាឲ្យហារូនដែលជាបងប្អូនរបស់នប៊ីមូសានឹងធ្វើជាអ្នកជំនួយណាអ្នកជំនួយអញ្ចឹងបានទាំងមូសាបានទាំងហារូនជាមួយគ្នាតែម្ដងអញ្ចឹងមូសាក៏ទទួលបានហារូនជាបងប្អូនទាំងពីរនាក់គឺជាវ៉ាគីឡាហ៊ូម៉ាមុរសាលុនអ៊ីឡាហ្វីរ៉ោនទាំងពីរនាក់ទាំងមូសាទាំងហារូនគឺត្រូវបានអល់ឡោះតាឡាបញ្ជូនទៅកាន់ហ្វីរ៉ោនដូចគ្នាយ៉ាចឹងវកោលហូតាឡាអល់ឡោះតាឡាមានបន្ទូលថាអ៊ីននហូតកតកប៉ិតណាស់គាត់ហ្វីរ៉ោនគឺបំពេញតកគឺមានន័យថាザដាឡាហាត់ធ្វើហួសខ្នាតណាពាក្យថាតូកយ៉ានគឺបលើសបលើសដូចជាអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាអ៊ីនណាឡាម៉ាតឡម៉ាហាមលណាគុំហ្វីលជារីះណាពេលនៅពេលដែលទឹកវាជោជន់លិចហួសកម្រិតរបស់វានោះហួសហើយនោះហើយមកណាគុំហ្វីលជារីះគឺយើងឲ្យយើងអីគេយកអ្នកទាំងអស់គ្នាឲ្យជិះលើសំពៅយើងជួយអ្នកទាំងអស់គ្នាឲ្យដឹកលើសំពៅបើថាអល់ឡោះតាឡាឲ្យយកក្រុមនៅពីនោះហ្នឹងឲ្យជិះទៅលើសំពៅនៅពេលដែលទឹកឡើងហួសហេតុហើយពាក្យថាតកឬក៏តគូតនៅក្នុងចំណងតកហ្នឹងកើតមកពីពាក្យថាតគូតដោយសារថាតគូតហ្នឹងអ្វីដែលគេគោរពក្រៅពីអល់ឡោះស៊ុបហានតាឡាហ្នឹងដោយសារតែវាធ្វើឬក៏ទទួលសិទ្ធឬក៏អះអាងនៅសិទ្ធដែលហួសកម្រិតអញ្ចឹងនៅពេលដែលមូសាអល់ឡោះតាឡាបញ្ជូនទៅកាន់ហ្វីរ៉ោនអល់ឡោះតាឡាឲ្យនិយាយទៅកាន់ហ្វីរ៉ោនថាហ្វាកុលហលឡាកៃឡាអន្តាហ្សកាហ្វាកុលចូលអ្នកនិយាយចុះចូលអ្នកពោលចុះហលឡាកៃឡាអន្តាហ្សកាតាអ្នកត្រូវការសម្អាតខ្លួនដែរទេតាអ្នកត្រូវការសម្អាតអំពីបាបកម្មដែរទេអាហ្នឹងគឺជាការដាស់រំលឹកមួយដែលយើងនិយាយពីខាងដើមមិញចឹងថាការបើចង់ប្រាប់អំពីអ្វីដែលសំខាន់មួយចង់ឲ្យអ្នកស្ដាប់ហ្នឹងចង់អារម្មណ៍ពិតប្រាកដចំពោះយើងតែតែសួរថាអ្នកឯងដឹងអត់ឬនឹងហើយអ្នកឯងចង់ចឹងអត់ឃើញទេចង់អល់ឡោះសុបតាឲ្យនាវីមូសានិយាយទៅកាន់ហ្វារ៉ោនចឹងដើម្បីឲ្យងាកអារម្មណ៍បែរអារម្មណ៍ចាប់អារម្មណ៍នឹងនាវីមូសាតែអ្នកឯងចង់សម្អាតខ្លួនអំពីបាបកម្មដែរឬទេឃើញទេដើម្បីឲ្យគេដឹងថាអញមានបាបកម្មពីណាមកយ៉ាចឹងតសកាគឺសម្អាតអ្វីអំពីប្រការជ្រិកអំពីប្រការអាក្រក់ហើយអសលពីថាសកានេះគឺមានន័យថា
លីលូតលាស់ថែមការរីកលូតលាស់ណាហើយក៏មានន័យថាសំដៅទៅលើអ៊ីស្លាមនិងតៅហ៊ីតផងដែរដូចជាអល់ឡោះតាឡាមានបន្ទូលថាវ៉ាវ៉ៃលុលលិលមុស្លីគីនអលឡាឌីណាឡាយូទូនាហ្សាកាតវ៉ាហុំបិលអាខរតិហុំកាហ្វរូនហើយនរុសម្រាប់នរុវ៉ៃនោះសម្រាប់អ្នកដែលមុស្លីគីនអ្នកដែលអត់ចេញហ្សាកាតហើយពួកគេប្រឆាំងនៅថ្ងៃបញ្ជាបដិសេធនៅថ្ងៃគីយ៉ាម៉ាត់នឹងអត់ចេញហ្សាកាតខ្លះនោះគឺសំដៅទៅលើអត់ចេញហ្សាកាតដែលមានន័យថាអត់ទទួលយកនៅសាសនាអ៊ីស្លាមយ៉ាហើយអល់ឡោះសុបហ្វតាឡាក៏មានបន្ទូលថាកតអាហ្វឡាហមិនហ្សាកាហាវកតខោបមិនដសាហាពិតប្រកបណាស់បានជោគជ័យហើយអ្នកដែលសម្អាតខ្លួនអំពីប្រការដូសាអំពីប្រការអាក្រក់ហើយទទួលនូវការខាត់បងចំពោះអ្នកដែលបដិសេធខ្លួនឲ្យមានភាពកខ្វក់ប្រឡាក់ប្រឡោះទៅនឹងអំពើដូសាអញ្ចឹងចង់បង្ហាញពីពាក្យថាហ្សាកាហ្សាកាការសម្អាតខ្លួនឬក៏ការលូតលាស់ឬក៏សម្ដៅទៅលើអ៊ីស្លាមអញ្ចឹងអល់ឡោះតាឡាឲ្យហ្វារ៉ាអូននិយាយទៅឲ្យនប៊ីមូសានិយាយទៅកាន់ហ្វារ៉ាអូនថាបកុលហលឡាកៃឡាអន្តហ្សាកាតានជួអ្នកនិយាយទៅកាន់ហ្វារ៉ាអូនថាហលឡាកៃឡាអន្តហ្សាកាតានសូកាសម្អាតខ្លួនដែរទេដល់ការសម្អាតអំពីបាបកម្មដែរទេវ៉ាអឌីកៃឡារ៉ាប៊ីកាហើយដល់ការខ្ញុំចង់ឲ្យខ្ញុំចង្អុលបង្ហាញអ្នកឲ្យដឹងឬក៏អត់ទៅកាន់ម្ចាស់របស់អ្នកដល់ពិតប្រកបដែរទេមានថាអៃអដុលលូកាអ៊ីឡារ៉ាប៊ីកាអៃអ៊ីឡាឌីលឡាហ៊ីអាហ្សាវ៉ាជលអលមូសិលអ៊ីឡឡោះតាខ្ញុំត្រូវចង្អុលបង្ហាញអ្នកឬទេទៅកាន់ម្ចាស់របស់អ្នកមានថាចង្អុលបង្ហាញទៅកាន់សាសនារបស់អល់ឡោះស៊ុបហានុតាឡាដែលអាចដល់ទៅកាន់អាជាមីគីទៅកាន់អល់ឡោះស៊ុបហានុតាឡាបានហ្វាតខ្សាដែលធ្វើឲ្យអ្នកមានការខ្លាចញញើតចំពោះអល់ឡោះស៊ុបហានុតាឡាណាដោយខ្លាចអល់ឡោះស៊ុបហានុតាឡាអាឡាអ៊ីលមីនមីនកាដោយសារតែអ្វីដែលអ្នកបានដឹងអញ្ចឹងខុសជាអលខុសជាអលខូវមកលូនបិលអ៊ីលមពីថាខុសជានេះខ្លាចដោយយោងទៅលើការដឹងហ្វេលឡាំយ៉ាគុនអាឡាអ៊ីលមហ្វហួខូវមូជារ៉ាត់ប្រសិនបើអត់មានចំណេះដឹងទេបើអត់ដឹងទេគេហៅថាខ្លាចធម្មតាខូវហ្នឹងខុសជាអលខុសជាគឺខ្លាចតែខ្លាចយោងទៅលើការដឹងដល់ពេលខោនោះខ្លាចទៅទេនេះអត់ដឹងច្បាស់លាស់ព្រាវខ្លាចដូចខ្លាចខ្មោចអីចឹងអត់ដឹងឃើញចឹងខ្លាចវ៉ាដាហ្វាតគុនបៃរលខោឆាវលខោនេះគឺជាការបែងចែកខុសគ្នារវាងថាខោហ្នឹងខោឆាវ៉ាលហ្វាតគុបៃណហ៊ូម៉ាអិនលខោឆាតអានអ៊ីលមខោឆាយះរខោឆាខ្លាចញើតនេះគឺដឹងកើតឡើងដោយសារតែមានចំណេះឬក៏ដោយសារតែអ៊ីលមូដោយសារតែការដឹងយ៉ាងជាក់ច្បាស់ដូចជាអល់ឡោះស៊ុបហ្វតាឡាមានបន្ទូលថាអ៊ីនណាម៉ាយខ្ស៊ល់ឡោះមីនអ៊ីបាឌីហ៊ីលអ៊ូឡាម៉ាប៉ុន្តែអ្នកដែលខ្លាចអល់ឡោះស៊ុបអាឡាណាខ្លាចញើតអល់ឡោះស៊ុបអាឡានោះគឺអ្នកដែលជាខ្ញុំរបស់អល់ឡោះតាឡាអ្នកដែលចេះដឹងរីអេខោវពាក្យថាខោវខ្លាចវិញគឺមូជារ៉ាត់ឌុរីយះស៊ុលលិលអ៊ីនសានវ៉ាឡូប៊ីឡាអ៊ីលគឺគ្រាន់តែជាការញើតការខ្លាចមួយភ័យខ្លាចមួយសម្រាប់ដែលកើតឡើងសម្រាប់មនុស្សយើងទូទៅទោះបីជាឲ្យមានដឹងអីក៏ដោយអត់ដឹងអីក៏ដោយណាវលិហាដាកតយខោបុលអ៊ីនសានមីនឆៃអ៊ីនយាដវហាមហូឡាហាកីកតឡហូដូច្នេះយើងឃើញថាមនុស្សអាចខ្លាចអ្វីមួយដែលគ្រាន់តែស្មានអត់មានគិតមានការឡើងពិតប្រកបតែអ្វីដែលការឡើងពិតមានសោះអត់មានពិតទេគ្រាន់តែប្រហាក់ប្រហែលខ្លាចអាហ្នឹងនោះអាចមានអញ្ចឹងអាហ្នឹងគេហៅថាខោខ្លាចធម្មតាកតយារ៉ាហ្វីលហ្សុលហ្វីលឡៃលហ្សុលម៉ាសបហានឡាហកីកតឡហូហ្វាយខោហ៊ូមីនហូជុងកាឃើញយប់ខ្មៅងឹតចឹងទៅស្រពិលព្រលព្រាអត់មានឃើញអីទេដល់សារយប់អញ្ចឹងអត់មានអីចេះស្រាយសោះក៏ខ្លាចដែរអានេះគេហៅថាខោផងយោងទៅលើការសង្ស័យឬក៏ស្ទាក់ស្ទើរឬក៏គាត់គិតស្មានទៅផងអារម្មណ៍តែប៉ុណ្ណោះវាខុសអំពីការខាសយ៉ាខាសយ៉ាខាសយ៉ាទុលអិនណាម៉ាយខស៊ុលឡោះមីនអ៊ីបាឌីហ៊ីលអ៊ូឡាម៉ាខ្ញុំអល់ឡោះតាឡាដែលចេះដឹងដែលខ្លាចអល់ឡោះតាឡាអញ្ចឹងខ្លាចយោងទៅលើការអ៊ីលមូពិតប្រកបអញ្ចឹងអល់ឡោះស៊ុបហ្វតាឡាបញ្ជូនហ្វីរ៉ោនបញ្ជូននប៊ីមូសាឲ្យទៅកាន់ហ្វីរ៉ោនដើម្បីដាស់តឿនហ្វីរ៉ោនឲ្យដឹងហើយឲ្យខ្លាចអល់ឡោះស៊ុបហ្វតាឡាហលកៃឡាអន្តហ្សាកាវ៉ាអ៊ហឌីកាឥឡារ៉ាប់ប៊ីកាហ្វតខ្សាតាខ្ញុំអ្នកត្រូវការសម្អាតខ្លួនទៅទេហើយខ្ញុំត្រូវចង្អុលបង្ហាញអ្នកឲ្យអ្នកដឹងអំពី
ចង្អុលបង្ហាញអ្នកទៅកាន់ម្ចាស់របស់អ្នកដើម្បីឲ្យអ្នកខ្លាចអល់ឡោះស្មាតអាឡាអញ្ចឹងដោយសារតែមនុស្សមិនអាចទទួលយកបានទេនៅការអំពាវនាវឬក៏ការអះអាងរបស់នរណាម្នាក់អ៊ីឡាបិអាយាទីនលើកលែងតែមានភ័ស្តុតាងច្បាស់លាស់កាម៉ាអានហ៊ូឡាយ៉ាក់បលូមីនអាហឌីនដាវ៉ាអ៊ីឡាបៃបៃយីណាក៏ដូចគ្នាដែរការអះអាងការប្តឹងផ្តល់គ្នាក្នុងតុលាការក្នុងអីហ្នឹងក៏យើងក៏អាចទទួលយកបានដែរប្រសិនបើគ្មានភ័ស្តុតាងណាមួយច្បាស់លាស់ដូច្នេះហើយទូអល់ឡោះស៊ុបហានវតាអាឡាចាអល់ឡោះស៊ុបហានវតាអាឡាមាគុលលីស៊ូរ៉ាតអាយាតតដុលឡាស៊ីរកីហ៊អល់ឡោះស៊ុបហានវតាអាឡាបញ្ជូនរ៉ាស៊ូលអ្នកនាំសារគ្រប់អ្នកនាំសារទាំងអស់អល់ឡោះតាឡាតែងតែឲ្យមានផោះតាងសញ្ញាដែលយើងហៅថាមុអ៊ីហ្ស័តដើម្បីបង្ហាញថាជាអ្នកនាំសាររបស់អល់ឡោះតាឡាដ៏ពិតប្រាកដចឹងអល់ឡោះស៊ុបហានវតាអាឡាចំពោះនប៊ីមូសាដែលទ្រង់បានបញ្ជូនទៅកាន់ហ្វារ៉ោនឲ្យក៏ឲ្យមានសញ្ញាផោះតាងដែរفأراه الآية الكبرى نبي موسى بنهاي نو سنيان فوتان دو ثوم موي يعني ارى موسى فرعون الآية الكبرى اي العظمى فما هي هذه الآية الله سبحانه وتعالى موسى عليه الصلاة والسلام نبي موسى بنهاي فرعون نو سنيان نو فوتان دو مهمي موي دمي او فرعون ជឿ ថា គាត់ ជា رسول របស់ الله تعالى ពិត ប្រាកដ هاي سنيان نو ជា អ្វី យើង ដឹង ហើយ ទាំង អស់ គ្នា យើង ធ្លាប់ បាន ដឹង ហើយ الآية أن معه أصا من خشب من فروع الشجر كما هو معروف فكان إذا وضعها في الأرض صارت حية تسعى ثم يحملها فتعود عصا وهذا من آيات الله أن شيئا جمادا إذا وضع على الأرض صار حية تسعى جنت سنيا لكم مؤجزات رباه نبي موسى كي دمبان دمبان شو ما شو ثمنا في لباه تدي وكلاي تشبوه هل في لان نبي تشاب وين ចាប់មកវិញវាខ្លាយទៅជាឈើធម្មតាវិញអញ្ចឹងនេះគឺជាសញ្ញាមួយដ៏មហិមាណាអាយតនគូប្រអាយតលគូប្រសញ្ញាដ៏មហិមាដែលអល់ឡោះស៊ុបហានហូតាឡាបានផ្ដល់ទៅកាន់នប៊ីមូសាដែលអល់ឡោះតាឡាចង់ណាចង់វត្ថុធម្មតាអាចខ្លាយទៅជាសត្វពស់ហើយពេលចាប់មកវិញខ្លាយទៅឈើធម្មតាវិញណាភ្លាមភ្លាមតែម្ដងوإنما بعثه الله عليه الصلاة والسلام بهذه الآية جن الله سبحانه وتعالى جتن نبي موسى ដោយ ផ្ដល់ នូវ معجزات ជូន គាត់ គឺ ដំបង បោះ ទៅ ខ្លាច ចំពោះ នឹង وبكونه يدخل يده في جيبه فتخرج بيضاء من غير سوء أي من غير عيب من ថា មួយ ទៀត ណា ផោះ តាង ឬ ក៏ អាយ៉ាត معجزات របស់នប៊ីមូសាមួយទៀតគឺគាត់លូកដៃចូលក្នុងកអាវអញ្ចឹងដកមកវិញសចាំងសចាំងមិនសខ្លងសរបៀបពពែលណាមានថ្ងៃរសុខដោយអត់មានអាក្រក់អីទេអញ្ចឹងដកមកវិញសចាំងថ្ងៃរអែបមិនមែនជាដូចជាកើតខ្លងឬក៏កើតគេហៅកើតភ្លឺអីហ្នឹងទេមិនមែនទេគឺសចាំងតែម្ដងبيضاء بياضا ليس بياض البرص ولكنه بياض جعله الله آية إنما بعثه الله بالعصا واليد جن صان صا جن من ما صا جنگي خلون تي ដែល الله سبحانه وتعالى بنكات ជាសញ្ញាជា معجزات មួយហើយនេះហើយគឺជា الله تعالى អ្វីដែល الله تعالى ចាត់តាំងនប៊ីមូសាឲ្យ معجزات ពីរហ្នឹងដបងហើយហ្នឹងលោកដៃចូលអាវកអាវដកវិញគឺសចាំងតែម្ដងដោយសារបានជាអល់ឡោះតាឡាជ្រើសរើសនៅមុអ៊ីជីសាត់នេះលិអានណហ្វីហ្សាម៉ានីមូសាកានសាហរមុនតាស៊ីរ៉ានឆៃអានហ្វអរសាហូឡឡោហ្វអរសាឡោហ៍ឡោហ៍អ៊ឹសវយ៉ាឡាប៊ីឆៃអ៊ីនយូហ្លីប៊ូប៊ីហ៊ីអស្សាហរតាឡាឌីណាតាសដូលីមូសាអាឡៃសាឡាតវ៉ាសាឡាមដោយសារតែនៅសម័យនប៊ីហ្វិរអោនប៊ីមូសាហ្នឹងនៅសម័យហ្វិរអោនដែលអល់ឡោះតាឡាបញ្ជូននប៊ីមូសានៅសម័យនប៊ីមូសាពោពេញទៅដោយចំណេះដឹងឬក៏គ្រូធ្មប់ដ៏ខ្លាំងក្លាជាទីបំផុតអញ្ចឹងអល់ឡោះស៊ុបហានវតាអាឡាធ្មប់កំពុងតែរីករាលដាលណាកំពុងតែល្បីរន្ទឺនៅសម័យនប៊ីមូសាហ្នឹងនប៊ីមូសាក៏អល់ឡោះតាឡាផ្ដល់ណាមួយយីសាត់ឲ្យគាត់ដើម្បីមួយយីសាត់ដែលអាចបង្ក្រាបឬក៏យកឈ្នះទៅលើអំពើធ្មប់ទាំងអស់ហ្នឹងណាដូច្នេះហើយអ៊ូឡាម៉ាអាហ្លិលអ៊ីលមីក៏បានបញ្ជាក់ផងដែរថានៅសម័យនប៊ីអ៊ីសាក៏អញ្ចឹងដែរនៅសម័យនប៊ីអ៊ីសានប៊ីអ៊ីសាមែននប៊ីមូសាគឺសម័យធ្មប់ខ្លាំងនៅសម័យនប៊ីអ៊ីសាសម័យដែលវិជ្ជាពេទ្យពូកែ
អញ្ចឹងទេនប៊ីអ៊ីសាអល់ឡោះតាផ្ដល់មូជីសាតឲ្យគាត់ដើម្បីខ្លាំងលើសលប់ជាងអវ័យដែលជាទេពកោសលរបស់មនុស្សហៅថាមូជីសាគឺអវ័យដែលអល់ឡោះតាផ្ដល់ឲ្យដែលហួសពីសមត្ថភាពរបស់មនុស្សអាចធ្វើបានអញ្ចឹងនៅពេលដែលសម័យនោះសម័យដែលអំពើការព្យាបាលសម័យជាពេទ្យឬចម្រើនអញ្ចឹងអល់ឡោះតាឲ្យនៅវិអ៊ីសានឹងមានមុខយិសាខ្លាំងជាងវិជាពេទ្យដែលពួកគេកំពុងតែមានអំណួតទៅទៀតគឺនៅវិមូសាអាចជាបានជំងឺខ្លុងជំងឺយកដៃទៅជូតទៅជាហើយជំងឺបានថាកើតមកពីការណាស់មានភ្នែកខ្វាក់ពីកំណើតនៅវិអ៊ីសាជាបាជាហើយជាងនេះទៅទៀតគឺនៅវិមូសានៅវិអ៊ីសានៅវិអ៊ីសាអាចធ្វើឲ្យអ្នកស្លាប់រស់ឡើងវិញទៅកាន់មយ៉ាត់អ្នកដែលស្លាប់ទៅដល់និយាយទៅក្រោកឡើងរស់ឡើងវិញណាហើយនប៊ីអ៊ីសាតកន្លែងកបួនឈរនិយាយហៅអ្នកដែលនៅក្នុងកបួនហ្នឹងក្រោករស់ឡើងវិញឃើញទេអ្នកស្លាប់ឲ្យរស់ឡើងវិញអញ្ចឹងនេះគឺជាអ្វីដែលមនុស្សមិនអាចធ្វើបានទោះបីជាវិទ្យាសាស្ត្រឬក៏សម័យនោះពេទ្យវិទ្យាពេទ្យសាហាវខ្លាំងយ៉ាងណាក៏ដោយក៏មិនអាចធ្វើមនុស្សឲ្យស្លាប់រស់ឡើងវិញបានដែរអញ្ចឹងនប៊ីអ៊ីសាអាចធ្វើបានដោយបង្ហាញថានេះគឺជាសញ្ញាណមួយជាមួយយីសាតមួយមកពីអល់ឡោះស៊ុបហានុតាឡាដែលអ្នកដតីឬក៏ដែលមនុស្សផ្សេងទៀតមិនអាចធ្វើបានចុះគ្មានណាម្នាក់អាចធ្វើមនុស្សស្លាប់ឲ្យរស់ឡើងវិញបានទេជំងឺខ្លួនដែលគេមិនអាចមានគ្មានសមជាបាលពេលនោះគឺនាវីអ៊ីសាអាចជាបានជាណាខ្វាក់ពីកំណើតណានាវីអ៊ីសាយកដៃជូតជាបានជាមើលឃើញអញ្ចឹងគ្មានណាម្នាក់អាចយកព្រៀបឬក៏ប្រៀបតំជាមួយនឹងមុអ៊ីសាដដែលអល់ឡោះសុបតាឡាឲ្យនប៊ីយូទេយ៉ាណប៊ីយមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីសសាឡាំក៏អញ្ចឹងដែរនៅសម័យនប៊ីយមូហាម៉ាត់សម័យអារ៉ាប់កូរ៉េសសម័យអារ៉ាប់ជាហ៊ីលីយ៉ាសម័យនប៊ីយមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីសសាឡាំគឺជាសម័យកាលមួយដែលមនុស្សអារ៉ាប់នឹងអំនួតដោយភាសានិងការតែកំណាបនឹងភាសាដ៏ច្បាស់លាស់ការពោលពាក្យកំណាបយើងហៅថាកំណាបឬក៏ពាក្យសម្ដីចង់ជួនខ្មែរហើយនេះផ្លិចចាអានិយាយទៅជួនបែបកំណាមអញ្ចឹងណាគឺនៅសម័យនប៊ីងអំនួតដោយសារអញ្ចឹងចង់អល់ឡោះស៊ុបហានតាឡាបញ្ជូននប៊ីងមកឲ្យកូរ៉ានកូរ៉ានគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលពោពេញទៅដោយឃ្លាប្រយោគដែលល្អហើយដែលមនុស្សមិនអាចនិពន្ធឬក៏ធ្វើបានដោយកូរ៉ាននោះទេអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាឡាអ៊ីនلا ان اجتمعت الانس والجن على ان ياتوا بمثل هذا القران لا ياتوا بمثله ولو كان بعضهم لبعض ظهيرا بس ان شيء من نوح ក៏ដោយជិនក៏ដោយប្រមូលគ្នាទាំងអស់មកទុនយ៉ាដើម្បីធ្វើឲ្យដូចកូរ៉ានហ្នឹង لا ياتون بمثله ولو كان بعضهم لبعض ظهيرا មិនអាចធ្វើឲ្យដូចកូរ៉ានបានទេសូម្បីតែជួយគ្នាបំពេញថែគ្នាយ៉ាងណាក៏ដោយក៏អត់បានដូចដែរចឹងនេះគឺជាមុអ៊ីសាតរបស់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam ញ៉ាចឹងយើងងាកមកកាន់នប៊ីមូសា alaihi salatu wasallam វិញនប៊ីមូសាទៅពេលដែលនិយាយទៅកាន់ហ្វារ៉ាអូនបង្ហាញអំពីអាយ៉ាត់នៅមុអ៊ីសាតនោះទៅធ្វើឲ្យមនុស្សមន្ត្រីពេលនោះបានឃើញហើយនឹងហ្វារ៉ាអូនក៏បានឃើញផ្ទាល់ផ្លេចនោះដែរ walakin lam yantafi' bil ayat ហ្វារ៉ាអូនអត់បានទទួលប្រយោជន៍ទទួលផលអ្វីដោយមុជីសាតរបស់នប៊ីមូសាទេវមាទុកនិលអាយាតវននូរអានកោមិលឡាយុមីនូនក្នុងស្រះយូនុសអល់ឡោះតាឡាបញ្ជាក់ថាអាយាតផោះតាំងនឹងការប្រមាននឹងអត់មានប្រយោជន៍អ្វីចំពោះក្រុមដែលអត់មានជំនឿជំនឿពលឡោះសហានតាឡាទេយ៉ាហើយនេះគឺជាពាក្យមួយឃ្លាអាយាតមួយឃ្លាដែលយើងទាំងអស់គ្នាត្រូវតែប្រយ័ត្នត្រូវតែចេះលើកផងដែរដែលអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាអាយ៉ាតផោះតាងនឹងការបង្ការគម្រាមការពមៀនពីអល់ឡោះស៊ុបហានតាឡានឹងមិនមានប្រសិទ្ធភាពណាមិនមានប្រយោជន៍សម្រាប់អ្នកដែលឡាយុមីរូនអត់មានអ៊ីម៉ាននោះទេឥឡូវនេះបច្ចុប្បន្ននេះគឺយើងឃើញថាអ្នកស្លាមយើងទាំងអស់សុទ្ធតែអះអាងថាយើងជាអ្នកមានអ៊ីម៉ានយើងជាអ្នកជឿជាមួយអល់ឡោះស៊ុបហានតាឡាអ្នកស្លាមជាអ្នកជឿជាអ្នកអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាហើយប្រសិនបើយើងមើលក្នុងអល់កូរ៉ាននិងហាឌីសនប៊ីសល្លោះអាឡៃហ្វសាឡាមពោពេញទៅដោយនិយាយពីលើកឡើងពីហ្វាឌីឡាតការព្រមានការដាស់តឿនការព្រមានក៏មានដែរក៏ប៉ុន្តែ
ការប្រមាណនៅក្នុងអល់កុរអាននិងហាឌីសរបស់ Sallallahu Alaihi Wasallam ហាក់ដូចជាឥទ្ធិពលតិចតួចបំផុតនៅក្នុងសហគមន៍អ៊ីស្លាមឬក៏សង្គមអ៊ីស្លាមរបស់យើងដែលអាចយើងនិយាយបានថាពាក់ព័ន្ធទៅនឹងអ៊ីម៉ាននិងជំនឿនឹងគឺតិចតួចខ្សោយហើយអ៊ីម៉ានខ្សោយអញ្ចឹងយើងកុំអោយចាត់ខ្លាចចូលក្នុងអាយ៉ាត់ដែលអល់ឡោះតាឡាថាការប្រមានការដាស់តឿនឲ្យមានប្រយោជន៍សម្រាប់អ្នកដែលមានអ៊ីម៉ានទេមានន័យថាបើសិនជាយើងនៅលឺនិយាយហ៊ូកុំលឺអំពីច្បាប់របស់អល់ឡោះសុបតាឡាហើយនៅតែអត់មានប្រសិទ្ធភាពដល់តែអត់មានអ៊ីម៉ានទៀតអញ្ចឹងមានន័យថាយើងអត់គឺជាអ្នកមានអ៊ីម៉ានប្រកបហើយនៅក្នុងសូរ៉ាយ៉ាស៊ីនគឺអល់ឡោះតាឡាក៏បានមានបន្ទូលផងដែរថាអ៊ីនណាមាទុនធីរមានិតតបអ៊ឌ្ឌិកររវខាស៊ីយររ៉ហ្មានបិលហ្គៃបកុរអានគម្ពីរអ៊ីនណាមាទុនធីរមានិតតបអ៊ឌ្ឌិកររគឺប្រមានចំពោះអ្នកណាដែលធ្វើតាមការរំលឹកវខាស៊ីយររ៉ហ្មានអ្នកដែលខ្លាចអល់ឡោះស៊ុបហានតាអាឡាណាវខាស៊ីយររ៉ហ្មានបិលហ្គៃបខ្លាចអល់ឡោះតាឡាដោយកំបាំងអញ្ចឹងប្រសិនបើមានការខ្លាចមានការដឹងនោះទេគឺអត់មានប្រយោជន៍អំពីអល់កុរអាននិងការរំលឹកនោះទេالذي ليس في قلوبهم استعداد للهدايه لا يهتدون ولو جاءتهم كل ايه អ្នកដែលក្នុងចិត្តរបស់គេអត់មានការត្រៀមដើម្បីទទួលហ៊ីដាយ៉ាទេនៅក្នុងចិត្តអត់មានការត្រៀមទទួលយកនៅហ៊ីដាយ៉ាអំពីអល់ឡោះស៊ុបហានតាឡាទេគឺពួកគេអត់មានហ៊ីដាយ៉ាអត់ទទួលបានការចង្អុលរបស់ហាននោះទេ ولو جاءتهم كل ايه ទោះបីជាមានមុអ៊ីសាតមានផោះតាងមានអ្វីគ្រប់បែបយ៉ាងក៏ដោយក៏អត់មានប្រយោជន៍ដែរដូចហើយចិត្តអត់មានត្រៀមទទួលណាការរំលឹកច្រើនការបង្រៀនច្រើនបែបច្រើនយ៉ាងក៏ប៉ុន្តែនៅពេលដែលមនុស្សអត់មានការត្រៀមលក្ខណៈដើម្បីទទួលយកការអប់រំទទួលយកការរំលឹកទទួលយកការដាស់តឿននោះទេខ្ញុំអត់ប្រយោជន៍ទេទោះបីជាកាលអល់ឡោះតាអាឡាកាលរ៉ាស៊ូលុលឡោះអល់ឡោះតាអាឡាមានបន្ទូលថាចាស់រ៉ាស៊ូលុលឡោះសាចាស់អ៊ូឡាម៉ាអ៊ីស្លាមចាស់អ៊ីម៉ានសាចាស់ដើម្បីរំលឹកណាតែនៅពេលដែលមនុស្សអត់មានការត្រៀមខ្លួនដើម្បីទទួលយកការរំលឹកទេគឺអត់មានប្រយោជន៍ខ្ញុំអត់មានប្រយោជន៍នេះអានេះគឺជាគំរូរបស់ព្រះអង្គដែលអល់ឡោះតាឡាបញ្ជូននប៊ីមូសាហើយនឹងហារូនទៅកាន់ព្រះអង្គនោះដើម្បីប្រាប់ដវ៉ាប៉ុន្តែព្រះអង្គគឺចិត្តបិទចិត្តណាតាំងខ្លួនជាព្រះជាទេវៈដែលទៅគេគោរពអត់មានម្ចាស់ណាផ្សេងទៀតទេអញ្ចឹងអត់មានការត្រៀមលក្ខណៈឬក៏អត់មានចិត្តស្ទាក់ស្ទើរអត់ល្អឯកឬក៏ការព្រះរេះពិចារណាសាកល្បងគិតអីមើលអត់មានទេអញ្ចឹងអត់មានបានទទួលហ៊ីដាយ៉ាអំពីអល់ឡោះស៊ុបហានាហូវតាអាឡានោះទេណាហ្វាកាذបវ៉ាសដូច្នេះហើយហ្វាកាذបវ៉ាសអត់ព្រះអោនឹងគឺបដិសេធហើយនឹងប្រឆាំងតែម្ដងបដិសេធកាذបមានថាអត់ជឿអ្វីដែលនប៊ីមូសានិយាយអត់ជឿឈប់ជឿហើយមិនតែប៉ុណ្ណោះណាប្រឆាំងនៅបទវិជាដែលនប៊ីមូសាប្រើទៀតមានថាអានទៅកាន់នប៊ីមូសាថាមិនមែនជារ៉ាស៊ូលមិនមែនជាអីទេកុហកអញ្ចឹងទៅណាដូចជាក្នុងអាយ៉ាផ្សេងអល់ឡោះតាឡាមានបន្ទូលថាអ៊ីនណារ៉ាស៊ូលគុមុលឡាឌីអ៊ូរស៊ីលអ៊ីឡៃគុមឡាមាជ្នូនប៉ុណ្ណារ៉ាស៊ូលរបស់អ្នកទាំងអស់គ្នាដែលគេចាត់តាំងមកឲ្យអ្នកទាំងអស់គ្នានឹងគឺជាមនុស្សឆ្កួតទេណាព្រះអោនតបអញ្ចឹងអញ្ចឹងបដិសេធនិងប្រឆាំងនៅបទវិជាអត់ធ្វើតាមការឬក៏កិច្ចការដែលនប៊ីមូសាចង់អនុទីណាស៊ុមម៉ាអ៊ិតបរយសាអត់ជឿហើយប្រឆាំងហើយអាដបរយសាបែរខ្នងចេញហើយជាយាមអូសហាមានអីតវលមុឌីបរានយសាហាធីថាបើថាបែរខ្នងហើយបែរខ្នងហើយធ្វើសកម្មភាពភ្លាមភ្លាមវហសរហ្វានាដាប្រមូលផ្ដុំប្រកាសដើម្បីប្រមូលផ្ដុំមានថាហសរនាសាأي جمعهم ونادى فيهم بصوت مرتفع ليكون ذلك أبلغ في نهجهم عما يريد منهم موسى عليه الصلاة والسلام ចឹងបានថាប្រកាសប្រមូលផ្ដុំមនុស្សហើយប្រកាសសំឡេងខ្លាំងខ្លាំងតែម្ដងដើម្បីឲ្យឮដើម្បីឲ្យដឹងថាចង់ម៉េចប្រកាសថាម៉េចវកលអានរ៉បគុមុលអាឡាក្រោយពីនប៊ីមូសានិយាយហើយក៏ប្រកាសថាម្ដងខ្ញុំនេះហើយយើងនេះគឺជាម្ចាស់របស់ពួកអ្នកឯងដល់ខ្ពង់ខ្ពស់អត់មានណាលើយើងទៀតទេyani la had fawqi wala a'la អត់មានណាធំអត់មានណាលើសព្រះអង្គនៅទេដែលគេហាងណាណាហើយមើលទៅនេះគឺជាអំនួតរបស់មនុស្សម្នាក់ដែលជាមនុស្សធម្មតាបើទៅជាអំនួតណាបំពេញលើបទបញ្ជារបស់អល់ឡោះតាឡាបំពេញលើវ៉ះយូវ៉ហីរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយតាំងខ្លួនជាម្ចាស់យើងជាម្ចាស់ពួកឯងអត់មានចាស់ណាទេឲ្យរស់រស់ឲ្យស្លាប់ស្លាប់ឡាប់ឡាប់ចង់ទុកឲ្យរស់ទុករស់ចុះទេ
وكان يفتخر بالأنهار والملك الواسع كوت من أمنوت داي تنلي تنلي نيلن نو إيجيب نن من أمنوت داي أمناج با كوت هاي باني جي تكن كتشون نن منتري با كوت تقاتان يا قومي أليس لي ملك مصر وهذه الأنهار تجري من تحتي أفلا تبصرون أم أنا خير من هذا الذي هو مهين ولا يكاد يبين ក៏ថាឲ្យកោមឲ្យក្រុមរបស់យើងតើមិនមែនទេឬអំណាចគ្រប់គ្រងអេស៊ីបនេះជារបស់យើងហើយទន្លេទាំងនេះទន្លេទាំងនេះកំពុងតែហូរតាជីមិនតាស់ទីនៅក្រោមរាជរដ្ឋអំណាចរបស់យើងណាអាហ្វាឡាទុបស៊ីរូនអ្នកទាំងអស់គ្នាមិនឃើញទេឬអមអានាខៃរុនមិនហាដលឡាឌីហ៊ូវមូហិនឬមួយប៉ុណ្ណោះយើងល្អជាងអ្នកដែលទៀបថោកទេនិយាយថាហ្វារ៉ាអូនថានប៊ីមូសាអ្នកទៀបថោកវឡាយកាយូវឡាយកាឌូយូប៊ីនហើយស្ទើរតែនិយាយមិនច្បាស់ផងណាឬយើងល្អជាងឬមួយមនុស្សដែលទូចទៀបនេះល្អជាងយើងមូសាហ្វារ៉ាអូនប្រកាសឲ្យគេវាតម្លៃអញ្ចឹងអញ្ចឹងហ្វារ៉ាអូននឹងចោទប្រកាន់ឬក៏ជេរបន្ទោសដល់នប៊ីមូសាថាជាអ្នកដែលទូចទៀបទៀបថោកវឡាយកាឌូយូប៊ីនហើយនិយាយអត់ច្បាស់ហើយមូសាគឺយើងដឹងក្នុងការដែលយើងដឹងតាមរយៈដាលីលនិងអាយ៉ាត់ទាំងអស់ហ្នឹងគឺបញ្ជាក់ថានប៊ីមូសាជាអ្នកដែលនិយាយអត់ច្បាស់ណាដូចយើងនិយាយអញ្ចឹងណានិយាយអត់សូវច្បាស់ទេអានិយាយជាប់ជាប់ឬតាក់តាក់អញ្ចឹងណាអញ្ចឹងហើយបានជាគាត់សុំពីអល់ឡោះតាឡាឲ្យហារូននេះជាជំនួយការរបស់គាត់ដល់សាហារូននេះនិយាយលះនិយាយច្បាស់ជាងអញ្ចឹងនប៊ីមូសានិយាយអត់ច្បាស់និយាយលះទេហើយមនុស្សយើងភាកច្រើនអញ្ចឹងហើយណាដូចខ្ញុំអីនិយាយអត់សូវច្បាស់ដែរបានថាយកសោលះចឹងណាជាប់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 ឬក៏អញ្ចឹងណាហើយអ្នកខ្លះក៏និយាយយើងដឹងហ្នឹងប្រភេទមនុស្សនិយាយជាប់ជាប់ហ្នឹងជាប់ជាប់ហ្នឹងអញ្ចឹងនៅពេលដែលព្រះអង្គប្រឆាំងតើព្រះអង្គទទួលបាននូវលទ្ធផលអ្វីយើងមើលព្រះអង្គទទួលបានលទ្ធផលអ្វីអល់ឡោះស៊ុបហានតាឡាពន្លិចឲ្យលិចលង់ក្នុងអ្វីដែលគេកំពុងមានអំនួតហ្នឹងខ្លាំងដូចខ្មែរគេចាញ់និយាយថាខ្លាំងហីអីស្លាប់ហ្នឹងណាខ្លាំងខាងអីស្លាប់ខាងហ្នឹងល្បីខាងណាស្លាប់ខាងហ្នឹងណានេះជាពាក្យគេនិយាយលេងទេអញ្ចឹងនិយាយថាហ្វារ៉ាអូនគេមានអំណួតនឹងទន្លេនីលដែលហូរកាត់ណាដែលហូរនៅពីក្រោមការគ្រប់គ្រងអំណាចរបស់គេហ្នឹងអញ្ចឹងអំណួតដោយសារទន្លេហាទីលអានហារតាតាជរីមិនតាស់ទីដែលថាទន្លេទាំងនេះហូរក្រោមអំណាចរបស់យើងហ្នឹងអល់ឡោះតាឡាឲ្យអាអ្វីដែលគេអំណួតហ្នឹងសម្លាប់គេវិញមានន័យថាព្រះអង្គលិចទៅក្នុងសមុទ្រហ្នឹងសមុទ្រក្រហមលិចក្នុងទឹកវ៉ោរ៉ាហ៊ូឡាហ៊ូវ៉ោរ៉ាឡាហ៊ូមុលកមីស្រ្តបេនីអ៊ីស្រាអ៊ីលអលឌីកានាយស្តដ្អ៊ីហ្វហ៊ុមហើយអល់ឡោះស៊ុបហានាហ៊ូតាឡាណាបលិចព្រះអង្គឲ្យលិចស្លាប់នៅក្នុងទឹកបន្តមកអល់ឡោះស៊ុបហានាតាឡាដល់នៅដំណែគេដំណែអំណាចអំណាចនិងអធិបុលហ្នឹងធ្វើជាគេដំណើរសម្រាប់បនីអ៊ីស្រាអែលឲ្យទៅពួកពងអ៊ីស្រាអែលអ៊ីស្រាអែលដែលហ្វារ៉ាអូនមើលស្រាលកាប់សម្លាប់ហើយធ្វើបាបជិះជាន់អញ្ចឹងនៅពេលដែលអល់ឡោះតាឡាបំផ្លាញហ្វារ៉ាអូនឲ្យហ្វារ៉ាអូនស្លាប់ក្នុងសមុទ្រក្រហមនោះទៅអំណាចទាំងអស់គ្រប់យ៉ាងគឺបានទៅកាន់បនីអ៊ីស្រាអែលកូនចៅអ៊ីស្រាអែលវិញណាفأخذه الله نكال الآخرة والأولى الله سبحانه وتعالى ដាក់ទោសហ្វារ៉ាអូននេះណាថាការធ្វើទោសនឹងព្រមានទាំងថ្ងៃអាខិរាតទាំងថ្ងៃឌុនយ៉ានេះណា الله سبحانه وتعالى យកទោសនកាល الآخرة والأولى មានថាធ្វើទោសទាំងនៅថ្ងៃអាខិរាតទាំងនៅឌុនយ៉ានឹង فكان عبرة في زمنهوعبرة فيما بعد زمنه الى يوم القيامه ان جن كلا ទៅជាមេរៀនបទពិសោធន៍មួយនៅសម័យនប៊ីមូសានៅសម័យហ្វារ៉ាអូនផ្ទាល់ហើយជាមេរៀនជាបទពិសោធន៍នៅចំនួនក្រោយក្រោយហ្វារ៉ាអូននឹងរហូតដល់ថ្ងៃគីយ៉ាម៉ាត់រហូតដល់ចំនួនយើងនៅលឺរឿងរ៉ាវរបស់ហ្វារ៉ាអូននឹងយើងនៅតែខ្លាចនៅតែញើតនៅការប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះស៊ុបហានតាឡាហើយនៅតែដឹងថាលទ្ធផលអ្នកដែលប្រឆាំងអល់ឡោះស៊ុបហានតាឡាត្រូវទទួលនៅការផ្ដន់ទីទុះទាំងទុនយ៉ានអាខិរ៉ាត់អញ្ចឹងជាមេរៀនមួយរហូតដល់ថ្ងៃគីយ៉ាម៉ាត់
كل من قرأ كتاب الله وما صنع الله بفرعون فإنه يتخذ ذلك عبرة يعتبر به جنن هذا الآن كتاب رب الله سبحانه وتعالى بنتها نعنا كدوي أي تأن قرآن نعنا أن قرآن نعنا سور قرآن دن هاي بان خير نعنا وفيدا تلا بان فو جموي نعنا فرعون نعنا فو دعنا فرعون نعنا كي نعنا يوك فو جمي رين نعنا بات بسار نعنا شاك جمي رب كي رحونا تخي كيامان فكيف أهلكه الله مع هذا الملك العظيم وهذا الجبروت وهذا الطغيان وصار أهون على الله تعالى من كلهن جنب مر بات بسار نعنا بات تطول بان في رين راو نعنا هاي كار سكول كين تاتا الله تعالى بمطلعين فرعون يا مايك دا مين رد أم ناج مين قواسا من هم مين أم ناج أتبول đó thông thế đó khăng khla Allah Taala bẩm phlai như vậy nhé miên ca bẩm phlai nó bẩm piên bọt vị chi của Allah Subhanahu Taala Allah Taala thu ở cái tiếp thọc rồi có dự hạ thì na tiếp thọc đòi vị thì na khla nhá đòi mình khla chăng đi cái chi mê riên của chữ nó pế đại dương án ấp proat nó pế đại dương đăng ấp cái sở nó vì tới chi bọt vị sở สําหรับ dương inna fi zalika al'ibratan liman yakhsha nu cái chi bọt vì sao xem rap để khai Allah Subhanahu wa ta'ala khai để là khai những đồng như yaksha mình nhé khasha khai đấy cho được cả đằng và để tham bớt sân những đằng những khai anh nó kêu là khasha bây giờ đằng coi như khai chẳng trâu ở dương che an chít an Quran là bàn chán rừng rào là Quran cứ chỉ rừng đẹp bất phật con ở bên khai khai thế mà mình chỉ rừng tiền rừng bền thế chẳng sắp tới chỉ mê đến muốn xem rap gì xem rap chat chỉ vừa bao dương سنرحب شاك جبر الله جيه إن في ذلك من الثاني هنگ رنو هنگ رنو دائل الله تعالى بنجون موسى دقان فرعون ننغ ننغ وي دا كات مين لان ننغ كات شروع طوح تي ننغ كات دنج دال طوى هنه جن هاي طوى موك بچان طوى رحوت دال چنگ راي ننغ كي جي بات بساط جي ميرين موي سنرحب لنا خلاج الله سبحانه وتعالى جن ومن كان عنده خشجة من الله وتدبر ما حصل لموسى مع فرعون والنتيجة التي كانت لهذا ولهذا فإنه يعتبر يعتبر ويأخذ من ذلك عبرة جن نادل خلاج الله تعالى نادل خلاج الله سبحانه وتعالى في بيئة بجارنا تلو أوي دا كات مين لان ربين موسى هاي ننغ فرعون ننغ ننغ لا دفال وفي جمج نبان جه كان فرعون ان ايمان بان جه كان نبي موسى ننغ نجو جمو نبي موسى بان تطول لا دفال نعمات رب الله تعالى يمج هاي نادل بچان ننغ قوم فرعون ننغ قوم بقوت ننغ قوم رب فرعون ننغ تطول لو ورون برا جي ننغ طن كان بي الله سبحانه وتعالى يا دوي ملج جن وياخذ من ذلك عبره كيكين تتو يوك نو بات بيساوت ويسلك سبيل المرسلين ويجتنب طرق الكافرين جن نوم اكي ធ្វើតាមមីគីរបស់បណ្ដារ៉ាស៊ូលហើយជិះវៀងនៅមីគីអ្នកដែលប្រឆាំងនឹង الله سبحانه وتعالى ហើយតាមពិត والعبره في قصه موسى كثيره شيخ رحمه الله بنجي ថាតាមពិតបបិសោតឬក៏មេរៀនដែលយើងទទួលបានអំពីរឿងនបីមូសានិងហ្វីរ៉ោនគឺច្រើនណាស់ប្រសិនបើយើងត្រឡប់ទៅកូរ៉ានក្នុងកូរ៉ានដែលអល់ឡោះតាឡាបញ្ចុះមកតែមូលហ្នឹងនិយាយរឿងនបីមូសានិងហ្វីរ៉ោនច្រើនកន្លែងហើយមួយវគ្គផ្សេងផ្សេងទៀតហើយក្នុងមួយវគ្គនៅសូរ៉ានេះនិយាយពីរឿងវគ្គនេះដូចជានៅក្នុងសូរ៉ានេះគឺនិយាយវគ្គដែលអល់ឡោះតាឡាបញ្ជូននបីមូសាហើយនបីមូសាទៅកាន់ហ្វីរ៉ោនហើយហ្វីរ៉ោនប្រឆាំងតបតវិញវគ្គផ្សេងទៀតក្នុងស្រុកផ្សេងទៀតនិយាយអំពីការចរចានេះរឿងធ្វើប្រកួតនេះអំពីធ្វើចរិតហើយវគ្គផ្សេងទៀតនិយាយអំពីការចាប់កំណើតនៃនបីមូសាអញ្ចឹងទៅលក្ខណៈអញ្ចឹងពីស្រុកផ្សេងផ្សេងគ្នាវគ្គផ្សេងផ្សេងគ្នាដល់នៅតម្លៃអប់រំផ្សេងផ្សេងគ្នាដល់នៅបទពិសោធន៍ផ្សេងផ្សេងគ្នាអញ្ចឹងប្រសិនបើយើងសរុបផ្ទៃសាច់រឿងទាំងមូលដែលប្រមូលបានពីស្រុកផ្សេងផ្សេងគ្នាដើម្បីគុំចូលគ្នាបង្កើតបានទៅក្នុងសាច់រឿងមួយដែលពេញលេញបង្កើតបានទៅការនៅការអប់រំមួយដែលឆ្លប់បញ្ចាំងអំពីហិកម៉ាត់នឹងអាចយកបទពិសោធន៍ជាមេរៀនគ្រប់ផ្នែកទាំងអស់ទាំងការជំនឿការតវកលនិងការប្រឆាំងការតបតហើយនិងការសបតគ្រប់បែបយ៉ាងទាំងអស់គឺមានឆ្លប់បញ្ចាំងក្នុងរឿងរ៉ាវច្រើនចឹងទេយើងអាចស្វែងយល់បន្ថែមបាននៅក្នុងកូរ៉ានឬកេរីមតាមរយៈការសូត្រខត់ខំអានពីព្រោះអល់កូរ៉ាននេះគឺយើងបានកម្ពុជារបស់យើងគឺមានជាភាសាជាតិយើងហើយមានការបកប្រែជាភាសាខ្មែរដែលងាយសម្រាប់យើងធ្វើការស្វែងយល់អញ្ចឹងបងប្អូនដែលមានពេលវេលាច្រើនគួរតែរំលែកពេលវេលាដើម្បីអានកូរ៉ានបានច្រើន
ក្នុងគោលបំណងស្វែងយល់នូវអត្ថន័យរបស់វាហើយអ៊ីនសាអល់ឡោះគឺយើងនឹងទទួលបាននៅហ៊ីដាយ៉ាកាន់តែច្រើនទទួលបាននៅអ៊ីម៉ានកាន់តែច្រើនអំពីបរកាតអល់កុរអានការីមដែលជាសម្ដីស្ពាកសម្ដីកាឡាមុលឡោះជាកាឡាមរបស់អល់ឡោះស៊ុបហានូវតាអាឡាអញ្ចឹងយើងឃើញថានៅក្នុងឃ្លានេះគឺអល់ឡោះស៊ុបហានូវតាអាឡាបានឲ្យយើងទាំងអស់គ្នាយកបទពិសោធន៍ថាតើអ្វីដែលជាលទ្ធផលនៃការប្រឆាំងណាលទ្ធផលនៃការប្រឆាំងអល់ឡោះស៊ុបហានូវតាអាឡាលទ្ធផលនៃការប្រឆាំងទៅនឹងអ្នកនំសាទទួលបានយ៉ាងម៉េចអញ្ចឹងឲ្យយើងទាំងអស់គ្នាជាយាមណាជឿហើយជៀសវាងនៅមីគាទាំងឡាយណានៃអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានូវតាអាឡាហើយយើងជាយាមដាតាមីគារបស់បណ្ដារ៉ាស៊ូលបណ្ដាអ្នកនំសារបស់អល់ឡោះតាអាឡាការអប់រំដល់ត្រឹមត្រូវក្នុងហ៊ូកុំសារីអ៊ីស្លាមដែលមកពីអល់ឡោះស៊ុបហានូវតាអាឡាសង្កេតថាយើងនឹងជៀសវាងឬក៏ជៀសផុតអំពីទុកទោសក្នុងទនកម្មដែលអ្នកប្រឆាំងទទួលហើយយើងនឹងទទួលបាននៅឋានសួគ៌នៃការប្រទានពីអល់ឡោះស៊ុបហានូវតាអាឡាដល់ល្អប្រប្រៃជាពិសេសគឺឋានសួគ៌នៅថ្ងៃកិយាម៉ាទ៍របស់នេះអ៊ីនសាអល់ឡោះអញ្ចឹងថ្ងៃនេះគឺយើងសូមបញ្ចប់ប៉ុណ្្នេះសិនហើយយើងនឹងបន្តទៀតនៅថ្ងៃខាងស្អែកណានៅថ្ងៃខាងស្អែកអំពីយ៉ាត់នឹងសាច់រឿងផ្សេងទៀតក្នុងសរះនេះដដែលអញ្ចឹងនេះសូមចប់ប៉ុណ្្នេះវ៉ាប៊ីឡាហ្វីកវលហ៊ីដាយ៉ាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាទូ